ក៏ក្រៅទៀតហើយបទចម្រៀងថ្មីនៅក្នុងផលិតកម្ម Galaxy Navatra ដែលមានចំណងជើងថា Playboy Plus កាលពីប្រហែលថ្ងៃមុននេះផលិតកម្ម Galaxy Navatra បានដាក់ចេញនូវបទចម្រៀងថ្មីមួយបទដែលមានចំណងជើងថា Playboy Plus ដែលជាសំនៀងរបស់កម្ពុជាតារាចម្រៀងដ៏ល្បីគឺលោកព្រាបសុវត្ថិបាទទោះបីជាមានការផ្លាស់ប្ដូរផលិតកម្មចាស់ចូលមកផលិតកម្មថ្មីក៏ប៉ុន្តែគេឈ្មោះរបស់សម្លេងរបស់លោកនៅតែល្បីរន្ទឺនិងស្ថិតដក់ជាប់អារម្មណ៍សម្រាប់ទស្សនិកជនជានិច្ចជាក់ស្ដែងជាមួយនឹងបទចម្រៀង Playboy Plus ចាស់គ្រាន់តែចេញមកភ្លាមគឺធ្វើឲ្យចាស់ប្រិមិត្តទាំងអស់ចាប់អារម្មណ៍ជាខ្លាំងទៅលើបទចម្រៀងមួយបទនេះដែលមានអត្ថន័យគឺទាក់ទងទៅនឹងយុវវ័យសម័យថ្មីផ្ទាល់តែម្ដងជាពិសេសចង្វាក់ភ្លេងដ៏កន្ត្រាក់អារម្មណ៍ស្ដាប់ហើយគឺធ្វើឲ្យយើងមានអារម្មណ៍ថាចង់ញាក់ទៅតាមបទភ្លេងបទចម្រៀងថ្មីនេះដែរគឺនិពន្ធ Melody និងទំនុកច្រៀងដោយលោកអង្ញាលេងណវត្រាដែលជាម្ចាស់ផលិតកម្មតាល់តែម្ដងបន្ទាប់ពីបទចម្រៀងថ្មីរបស់លោកព្រាបសុវត្ថិចេញបានចាមួយថ្ងៃបន្ទាប់ទៀតបទចម្រៀងរបស់កញ្ញាតន់ច័ន្ទសីមាដែលជាតារាស្រីជួរមុខនៅក្នុងផលិតកម្ម Galaxy ក៏បានចេញមកបន្ទាប់គ្នាចាដែលបទចម្រៀងមួយបទនេះមានចំណងជើងថា Playboy Plus ដូចគ្នាដែរចាស់អត្ថន័យបែបលេបខាយឌឺដងដាក់គ្នាទៅវិញទៅមកជាមួយនឹងបទចម្រៀងរបស់លោកព្រាបសុវត្ថិចំពោះសន្ទុះនៃការគ្រប់គ្រងនៅបទចម្រៀងចាមិនថាបទលោកព្រាបសុវត្ថិឬក៏បទរបស់កញ្ញាតន់ច័ន្ទសីមានោះទេយើងឃើញថាមានចំនួនអ្នកចូលមើលច្រើនមែនទែនតែម្ដងចាទាំងក្នុង Facebook ក៏ដូចជា YouTube Player របស់ផលិតកម្ម Galaxy Navatra ដូច្នេះចង់ដឹងថាអត្តន័យនៃបទចម្រៀងពីរបទនេះលេបខាយដូចដងដាក់គ្នាយ៉ាងណាដែលតាក់ទងទៅនឹងស្នេហាបែបយុវវ័យសម័យថ្មីនោះចាលោកអ្នកអាចតាមដានជាមួយYouTube Player របស់ផលិតកម្ម Galaxy Navatra ឬក៏តាមរយៈ Page Facebook របស់ផលិតកម្មផ្ទាល់តែម្ដង